Dạ, sự sấy bông bông nó này lấy miền bông bông nó là trong trẻ sấy tông của bát này và sân của bát lư này cứ trẻ tham miền này cứ cho con trẻ sấy cứ bánh ha cứ đánh bọc về clay đánh bọc clay cứ bật qua một cái sữa ban đánh bọc về clay cứ gọi là con trẻ sấy ai đang đánh với non clay cứ sấy tới phía trong cứ sấy ắt bát sấy tới giống lột bọc lông thì nhiều như vậy sân tục sau năm anh em sân dương rong sân tục sau rộng năm tôi lấy đỏ lưng nó đỏ về đồ phiền về hồ cháo đó hơi vô phiền mấy chạ đạo về mất này rồi thì chừng tí ấy nó miên đấy ở trong miên so với nó không ngoan đấy em thì nè này cứ toàn vật với nơi lại nè toàn vật của này vì phở bể đầu chẳng bên này tha chỗ bể đầu miên nắng thì thật đăng tha về họ lang họ tích dân dân anh cần về từ chui đi sẽ làm bàn nắng lại trong nồi nữa dân anh cơ đi chui đi sẽ làm bán rồi rồi sợi tặng nó dân từ tam đại bông ôn phanh vô được luôn ai thà dân vô bộ màu chập đam lớn rồi vô bộ màu vôឡើងលឺdânសំខាន់គឺយើងយល់ពីរបៀបសេរីដល់ខ្លួនឯងប៉ុន្តែបើនៅសម្រាប់តែខ្ញុំគឺខ្ញុំយល់ប្រភេទជាស្តង់ដាររបស់វាគឺពម៉ោចាប់ដើមឡើងចេះពម៉ោចាប់ដើមឡើងចេះគឺតង់បិទតែត្រូវចូលអាហ្នឹងយើងស្រួលមើលជាងពេលដែលវាឡើងអស់ចេះអញ្ចឹងតង់បិទវាទៅប្រឡែងវិញអញ្ចឹងបែបហ្នឹងគឺវាសេរីអត់ងាយត្រូវបើសិនជាយើងយកនេះយកពម៉ោពេលដែលចាប់ដើមងើបឡើងvậy nè mồiចាប់ដើមងើបឡើងអញ្ចឹងតង់កបិតនេះគឺវាចាប់ដើមចូលដែរអាហ្នឹងយើងស្រួលស្រេជាងអញ្ចឹងពេលដែលយើងចង់លឿនចង់យឺតយើងអាចទៅបទូខ្ចៅទៅបន្តិចអង្គលទៅមុខឬមួយអង្គលទៅក្រោយទៅតាមតម្រូវការដែលយើងចង់បានណាអញ្ចឹងវាងាយស្រួលជាងហើយបើសិនជាយើងស្រេហើយតង់កបិតវាអត់វាយណាវាអត់វាយចូលអញ្ចឹងទៅយើងត្រូវដឹងអញ្ចឹងត្រូវដឹងថាមូលហេតុឯបានវាវាយឲ្យវាអត់ចូលអញ្ចឹងជួនកាលនេះអាខ្ចៅនេះវាមានខ្ចៅ2គ្រាប់នេះមានខ្ចៅ2គ្រាប់នៅកន្លែងចំណុចទៅនេះចំណុចទៅហ្នឹងមានខ្ចៅ2គ្រាប់អញ្ចឹងយើងអាចបធូខ្ចៅហ្នឹងហើយយើងអាចចាប់នេះងាកឆ្វេងងាកស្ដាំដើម្បីឲ្យអានេះពេលដែលវាវាយមកវាចូលនេះវាវាយមកចូលកន្លងមកវាព្រោះសិនតែវាអត់វាយមកអត់ចូលកន្លងគឺអត់កាន់បោះទេអញ្ចឹងពីច្រើនបងប្អូនអត់តន់យល់ឡើងចំណុចហ្នឹងគោលនេះដែរវាគោយើងធ្វើទៅអត់ត្រូវទេជឿថាតង់កបិតហ្នឹងមានមេខ្លះគឺគាត់ដាច់បាយជួនកាលអាចនឹងកន្លះថ្ងៃក៏មានដែរហ្នឹងព្រោះដោយសារបើសិនជាយើងអត់យល់ពីដំណើរការរបស់វាគឺយើងធ្វើអត់ងាយត្រូវទេមិនរឿងម៉ាស៊ីនមួយមិនថាបងប្អូនណាច្បាស់លើអីចេះលើអីទេសំខាន់យើងធ្លាប់ជួបវាអត់ហើយយើងធ្លាប់ធ្វើវាអត់ហើយយើងធ្វើហ្នឹងវាខូចបែបណាដែលយើងត្រូវចំណាំវាម៉ាស៊ីនប្រភេទអីវាខូចអីវាខូចបែបណាយើងត្រូវធ្វើបែបម៉េចដើម្បីឲ្យងាយត្រូវហើយងាយស្រួលប្រើដល់អ្នកប្រើអញ្ចឹងបទពិសោធន៍នេះគឺវាកលឹះសំខាន់គឺនៅលើដែលយើងធ្លាប់ប្រើវាអត់ហើយយើងធ្លាប់ធ្វើវាអត់អញ្ចឹងពេលដែលយើងអត់ធ្លាប់ធ្វើបានន័យថាយើងអត់យល់ពីវាទេឲ្យទោះឲ្យយើងធ្វើក៏ដោយបើសិនជាយើងអត់ធ្លាប់ជួបគោយើងនៅតែអត់យល់ដែរតោះតែយើងធ្លាប់ជួបធ្លាប់ធ្វើត្រូវបានន័យថាអាហ្នឹងបានន័យយើងធ្វើចេះហើយបានន័យថាអ្នកចេះហើយអាហ្នឹងព្រោះដោយសារម៉ាស៊ីនគឺអត់មានបណ្ណាទៅបរៀនយើងឲ្យចេះថាគ្រប់អត់មានខ្វះចន្លោះអីកន្លែងណាគឺអត់មានទេព្រោះអ្វីដែលវាខូចគឺវាថ្មីរហូតវាអត់ខូចដដែលទេបានន័យថាជួនកាលយើងខូចដូចគ្នាយើងធ្វើកន្លែងហ្នឹងអត់ត្រូវយើងទៅធ្វើកន្លែងផ្សេងអ
vì những thời trẻ rô mùi hai đứa cho bà lo bảo sao này dương ở trẻ rô mùi hai đứa cho bà lo dương phơ cứ ở ban chục chơi đi này xong mọi con video này miền tập năng đây